ម៉ាស៊ីនបោកក LG លេខកូដស៊េរីថ្មីស៊េរីចុងក្រោយបងគឺមាន QR សម្រាប់ឲ្យបង scan មើលទៀតណាអានេះគឺស៊េរីចុងក្រោយប្រភេទ inverter សំចៃទឹកសំចៃភ្លើងពិសេសគឺខ្នាត17គីឡូបងខ្នាតធំណាសម្រាប់បងតម្រូវការបោកសម្រាប់ពាក់ច្រើនឬមួយក៏ប្រភេទកសែងកម្រាលពូកភួយហ្នឹងគឺយើងអាចធ្វើការបោកបានបងនេះទៅមួយក៏បងសមាជិកគ្រួសារច្រើនគឺត្រូវឲ្យបងខ្នាត17គីឡូអានេះយើងប្រើលក្ខណៈគ្រួសារក៏បានឬមួយក៏អាជីវកម្មបោកអ៊ុតអីក៏បានដែរបងព្រោះវាធំខ្នាត17គីឡូអញ្ចឹងបោកបានច្រើនបងងាយស្រួលមែនតើហើយក្នុងក្នុងមកឃើញជាក់ស្ដែងនេះបងនេះគឺធំទលាយហើយទិញទៅខាងបងអូនព្រីជូនមកចប់បងព្រីមកចប់ស្វាដឹកស្វាតឡើងជើងត្រជូនបងធានាបាន10ឆ្នាំហើយមានប្រយោជន៍ទឹកចេញទឹកចូលទៅមកចប់ឲ្យបងទៅផ្ទះការពារដល់ហ្នឹងហើយកន្លែងសាប៊ូជាមួយទឹកក្អូបគឺដាច់កន្លែងចេញមួយគ្នានេះអញ្ចឹងគឺវាជ្រាបចូលសាច់កណាត់បានអធ្វើការបោកគងក៏បានស្អាតអខ្លាំងហ៎បងខ្នាតធំ17គីឡូលេខកូដស៊េរីថ្មីស៊េរីចុងក្រោយបងប្រភេទ inverter សំចៃទឹកសំចៃភ្លើងអញ្ចឹងបងមានតម្រូវការអាចតាក់ទងមកបានបងទិញឥឡូវមានតម្លៃពិសេសហើយធានាជូនបានដល់ទៅរយៈពេល10ឆ្នាំបងគឺពិសេសខ្លាំងហើយ។